ហារនិងថ្នាំទាំងនេះនឹងជួយឲ្យប្រព័ន្ធការពារមនុស្សរបស់អ្នកទាំងអស់គ្នាប្រែជាខ្លាំងប្រឆាំងនឹងជំងឺ COVID-19 បានយ៉ាងមានប្រសិទ្ធភាពឧបត្ថម្ភធំដោយ Kusi អាហារបំពេញសុខភាពមកពីសហរដ្ឋអាមេរិក Cafe Kusi រសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះ Kusi Neri ផលិតផលជំនួយសុខភាពស្ត្រីបច្ចុប្បន្ននេះគ្រប់គ្នាកំពុងតែប្រយុទ្ធប្រឆាំងជាមួយនឹងវីរុស COVID-19 ខ្លាំងមែនទែនជាពិសេសនឹងគឺវីរុសប្រភេទ Delta ដែលវាអាចមានប្រសិទ្ធភាពឆ្លងលឿនជាងមុនដល់ទៅ15ដងបើយោងទៅតាមប្រសាសន៍របស់លោកជំទាវអូវ៉ាន់ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាលដូចនេះការធ្វើឲ្យប្រព័ន្ធភាពស៊ាំនៅក្នុងរាងកាយរឹងមាំនឹងគឺជាកត្តាចាំបាច់បំផុតនៅក្នុងការប្រឆាំងការពារទប់ទល់នឹងវីរុស COVID-19 ហើយយើងត្រូវតែពង្រឹងថែទាំនិងបំពន់វាដូចតទៅតាមវិធីខាងក្រោមនេះដែលទី1នឹងគឺត្រូវកេងពេលយប់យ៉ាងតិចឲ្យបាន7ម៉ោងនៅក្នុងមួយយប់ហើយចំណុចទី2ត្រូវបរិភោគអាហារឲ្យបានទៀងទាត់ពេលវេលាហូបបន្លែជាពិសេសបន្លែពណ៌ខៀវដែលមានដូចជាស្លឹកបាសទីឬស្ពៃជាដើមឯផ្លែឈើវិញគឺត្រូវញ៉ាំពពួកផ្លែឈើដែលសម្បូរវីតាមីន C ដូចជាក្រូចត្របែកល្ហុងម្នាស់ម្ទេសហាវ៉ៃខៀវប្រូកូលីជាដើមហ្នឹងឯងហើយចំណុចទី3គឺត្រូវពិសារទឹកឲ្យបានច្រើនដែលចន្លោះពី3ទៅ4លីត្រនៅក្នុងមួយថ្ងៃសម្រាប់មនុស្សពេញវ័យហើយដើម្បីលាងសម្អាតជាតិពុលពីក្នុងខ្លួនរបស់អ្នកតាមរយៈការទឹកនោមផងដែរនៅពេលដែលអ្នកទាំងអស់គ្នាពិសារទឹកបានគ្រប់គ្រាន់បែបនេះចំណែកឯបន្តមកទៀតគឺអ្នកទាំងអស់គ្នាគួរតែធ្វើលំហាត់ប្រាណឲ្យបានជាប្រចាំលំហាត់ប្រាណនេះគឺអាចធ្វើបានចន្លោះពីកន្លះម៉ោងទៅ1ម៉ោងឲ្យបានយ៉ាងតិច3ទៅ4ដងនៅក្នុងមួយសប្តាហ៍ដើម្បីបញ្ចេញជាតិពុលបញ្ចេញវីរុសតាមរយៈញើសមកខាងក្រៅវិញឯករណីខ្លះៗវិញគឺអាចពិសារថ្នាំបន្ថែមមួយចំនួនដូចជាពពួកវីតាមីន C ពពួកសង្កសីដែលវាអាចជួយឲ្យប្រព័ន្ធការពាររឹងមាំហើយត្រូវញ៉ាំទៅតាមវេជ្ជបញ្ជារបស់គ្រូពេទ្យឲ្យបានត្រឹមត្រូវចំណែកឯចុងក្រោយបំផុតនឹងគឺកុំជក់បារីកុំផឹកស្រាប្រព្រោះថាសារធាតុពីរនេះគឺធ្វើឲ្យប្រព័ន្ធការពាររាងកាយនឹងគឺចុះខ្សោយលឿនហើយចុះខ្សោយជាប្រចាំហើយដូចនេះវាមិនអាចការពារនៅការទប់ស្កាត់វីរុស COVID-19 ចូលទៅក្នុងសរីរាង្គខាងក្នុងបានទេអូខេអញ្ចឹងសូមថែសុខភាពរបស់លោកអ្នកឲ្យបានល្អដោយយកចិត្តទុកដាក់ទៅលើការរស់នៅស្អាតហូបស្អាតផឹកស្អាតហើយនឹងអនុវត្តវិធានការការពារឲ្យបានត្រឹមត្រូវទាំងអស់គ្នាដូចនេះអ្នកនឹងអាចយកឈ្នះលើវីរុស COVID-19 បានមិនខានឡើយចុះចំណាយបងប្អូនវិញតើបច្ចុប្បន្នមើលថែសុខភាពយ៉ាងណាដែរតើគិតថានឹងអាចធ្វើតាមការណែនាំនេះបានដែរឬទេអូខេសូមអរគុណពីកម្មវិធី Be Healthy ជួបគ្នានៅវីដេអូក្រោយនៅលើ Page Healthy Cambodia ហើយនៅ YouTube Healthy Cambodia ពី MC Li Huy Kusi អាហារបំពេញសុខភាពមកពីសហរដ្ឋអាមេរិក Cafe Kusi រសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះ Kusi Neri ផលិតផលជំនួយសុខភាពស្ត្រី